បាទសួស្តីអ្នកទាំងអស់គ្នាចឹងបងប្អូនទាំងអស់គ្នាដែលប្រើប្រាស់រថយន្តបាទអគ្គិសនីឬដូចជារថយន្តដែលកំពុងមានទីផ្សារគឺពិសេសគឺរថយន្ត BYD Sealion 5បាទចឹងបងប្អូនដែលប្រើប្រាស់រថយន្តនេះបាទដែលខ្វះ option មួយចំនួនបងប្អូនដែលចង់បាន option បាទតម្លើងតាក់ទងនឹងគ្រឿងតុបតែងរថយន្តបងប្អូនអាចកម្មង់ពីខ្ញុំបានខ្ញុំផ្ដល់តម្លៃពិសេសជូនបងប្អូនហើយក្រោយគ្រាន់តែបងប្អូនកក់ត្រឹម50%នៃតម្លៃទំនិញនោះរយៈពេល1សប្តាហ៍ឬ2សប្តាហ៍ទំនិញមកដល់បងប្អូន pay 50%ទៀតនោះនឹងបានរថយន្តដែលបានទំនិញដែលបងប្អូនត្រូវការគ្រឿងតុបតែងដែលបងប្អូនត្រូវការហើយតាក់ទងនឹងតម្លៃធានាជូនបងប្អូនបាទតម្លៃសមរម្យបាទក្រោមទីផ្សារហើយបងប្អូនអាចយកទៅបាទដាក់ខ្លួនឯងឬមួយតុបតែងខ្លួនឯងបានឬមួយចំណុចមួយចំនួនដែលខ្ញុំអាចជួយបានខ្ញុំនឹងជួយបងប្អូនហើយតាក់ទងនឹងគ្រឿងតុបតែងទាំងអស់ដូចជារថយន្ត BYD Sealion 5បាទ Atto 2បាទ BYD Sealion 6អីឬមួយក៏រថយន្តអគ្គិសនីផ្សេងផ្សេងៗបាទ Toyota BZ3X BZ3 BZ4X បាទ Kia EV5 បាទតាក់ទងនឹង GAC បាទ Emzoom GAC Emkoo តាក់ទងនឹងរថយន្ត BYD បាទតាក់ទងនឹងរថយន្តអឺ iCar ឲ្យតែរថយន្តដែលបងប្រើប្រាស់បាទបងប្រើប្រាស់ហើយមានគ្រឿងបន្លាស់ឬមួយគ្រឿងតុបតែងបងប្អូនអាចកម្មង់ពីខ្ញុំបានខ្ញុំជួយកម្មង់បងប្អូនដោយបញ្ជាក់ជូនបងប្អូនធានាតម្លៃជូនហើយទុកចិត្តបងប្អូនណាយើងនឹងចេញវិក័យប័ត្រចេញឲ្យជូនបងប្អូនត្រឹមត្រូវពេលទំនិញមកដល់បងប្អូនអាចមកយកនៅទីតាំងខ្ញុំបានបាទអរគុណ។